ជាបឋមខ្ញុំប្រកាសណាសូមគ្រប់ប្រសងគ្រប់ព្រះអង្គហើយសូមគ្រប់អាដាមលោកជំទាវលោកកញ្ញាលោកលោកស្រីជាគណៈកម្មការហើយសូមគ្រប់បងប្អូនក្មួយទាំងអស់គ្នានៅទីនេះបាទខ្ញុំមានកតញ្ញូហើយមានការសប្បាយដែលបានចូលរួមកម្មវិធីនៅថ្ងៃនេះហើយថ្ងៃនេះយើងចូលរួមជជែកពីបញ្ហាសំខាន់មួយគឺថាតើគ្រួសារនីមួយៗត្រូវបង្កបង្កើតបរិយាកាសយ៉ាងដូចម្តេចដើម្បីឲ្យសមាជិកនៅក្នុងគ្រួសារមនុស្សម្នាក់ៗនៅក្នុងគ្រួសារខ្លាយទៅជាអ្នកដឹកនាំល្អបាទមុននឹងទៅឆ្លើយនៅសំណួរនេះខ្ញុំសូមធ្វើការបកស្រាយពាក្យមួយចំនួនដូចនៅក្នុងនោះយើងមានគ្រួសារអញ្ចឹងគ្រួសារមានន័យថាជាសង្គមទូចមួយជាកោសិកាមួយរបស់សង្គមបាទហើយយើងមើលពាក្យមួយទៀតគឺបរិយាកាសអញ្ចឹងបរិយាកាសគឺសំដៅទៅលើលក្ខណៈបង្កមានន័យថាលក្ខខណ្ឌសមប្រកបធ្វើម៉េចឲ្យនៅក្នុងគ្រួសារហ្នឹងមានវប្បធម៌មានបរិយាកាសមួយដែលសមប្រកបដើម្បីជំរុញសមាជិកនៅក្នុងគ្រួសារមួយមួយខ្លាយទៅជាអ្នកដឹកនាំហើយអ្នកដឹកនាំនៅក្នុងនោះយើងមិនសំដៅថាតើតាល់តែគាត់ជានាយករដ្ឋមន្ត្រីឬក៏អីទេគឺអ្នកដឹកនាំយើងមានអ្នកដឹកនាំគ្រប់លំដាប់ថ្នាក់ទាំងពីអ្នកដឹកនាំស្ថាប័នរដ្ឋគ្រប់លំដាប់ថ្នាក់អ្នកដឹកនាំវិស័យឯកជនអ្នកដឹកនាំវិស័យអង្គការក្រៅរដ្ឋាភិបាលជាដើមបាទយើងដឹងហើយថាមនុស្សគ្រប់រូបសុទ្ធតែអាចក្លាយទៅជាអ្នកដឹកនាំក៏ប៉ុន្តែថាតើមនុស្សគ្រប់រូបសុទ្ធតែជាអ្នកដឹកនាំដែរឬទេអញ្ចឹងយើងដឹងហើយថាទោះជាមនុស្សគ្រប់រូបសុទ្ធតែអាចក្លាយទៅជាអ្នកដឹកនាំក៏ប៉ុន្តែគឺមិនមែនមនុស្សគ្រប់រូបសុទ្ធតែជាអ្នកដឹកនាំនោះទេបាទចុះហេតុអ្វីបានជាមនុស្សគ្រប់រូបមិនអាចក្លាយទៅជាអ្នកដឹកនាំយើងដឹងហើយនៅក្នុងស្ថាប័នមួយនៅក្នុងកន្លែងមួយគឺយើងត្រូវតែមានអ្នកដឹកនាំអ្នកដែលឈ្មោះឈ្មោលអ្នកដែលទទួលខុសត្រូវដើម្បីឲ្យអ្នកដែលធ្វើតាមអ្នកដែលប្រតិបត្តិតាមគឺដំណើរឆ្ពោះទៅគោលដៅរួមមួយដូច្នេះនៅក្នុងស្ថាប័នមួយមួយគឺយើងត្រូវមានអ្នកដឹកនាំយើងត្រូវមានអ្នកចូលរួមដើម្បីជួយគ្រប់គ្រងឲ្យស្ថាប័ននោះមានការរីកចម្រើនទៅដល់គោលដៅរួមមួយបាទខ្ញុំសូមលើកមូលហេតុរឿងផ្ទាល់ខ្លួនរបស់ខ្ញុំកាលពីខ្ញុំនៅទូចខ្ញុំជាកុមារម្នាក់នៅជនបទដែលអត់ខុសពីកុមារផ្សេងផ្សេងយើងរស់នៅជាមួយគោក្របីវាលស្រែហើយយើងមិនដែលមានក្តីសម័យថាយើងនឹងទៅជាអ្វីនោះទេបាទអញ្ចឹងកាលនោះគឺការរស់នៅសប្បាយនឹងអ្វីដែលយើងមានសប្បាយនឹងជាមួយនឹងគោក្របីដែលយើងថែរក្សាហើយខ្ញុំតែងតែឆ្ងល់ធម្មតាខ្ញុំមិនហេតុអ្វីបានជាគាត់ចេះតែបង្ខំឲ្យខ្ញុំទៅរៀនខណៈពេលដែលក្មេងដតីម្ដាយដតីគេអត់ដែលបង្ខំកូនគាត់ឲ្យទៅរៀនសំណួរនេះគឺចេះតែសួរចនិចហើយរហូតដល់ខ្ញុំរៀននៅបាក់ឌុបបានខ្ញុំចាប់ដើមស្វែងយល់ពេលនោះខ្ញុំបានទៅឆ្ងាយពីមាតាបិតារបស់ខ្ញុំហើយទៅរស់នៅរៀននៅវិទ្យាល័យហ្នឹងបានខ្ញុំចាប់ដើមស្វែងយល់ថាអូការសិក្សាពិតជាមានគុណតម្លៃពិតជាមានតម្លៃមែនតើដែលអាចឲ្យមនុស្សមានគោលដៅខ្ញុំចាប់ដើមមានក្តីសុបិនចាប់ដើមមានគោលដៅដូច្នេះការអប់រំនៅក្នុងសាលាទាំងគ្រូសាជាពិសេសម្ដាយខ្ញុំដែលគាត់ខំជំរុញគឺជាទឹកចិត្តដ៏ខ្លាំងមួយជាមេរៀននៃការដឹកនាំសំខាន់មួយចំពោះខ្ញុំអ្នកដឹកនាំគឺជាមនុស្សម្នាក់ដែលហ៊ានពុះពៀររាល់ឧបសគ្គហ៊ានធ្វើអ្វីដែលអ្នកដទៃអត់ធ្វើដូចម្ដាយរបស់ខ្ញុំគឺគាត់ជំរុញខ្ញុំឲ្យរៀនដោយអ្នកដទៃអត់បានចូលរៀនហើយគាត់អត់គិតថាការសិក្សានឹងវាសំខាន់តែម្ដាយរបស់ខ្ញុំគាត់គិតថាការសិក្សាគឺជាយានមួយដែលអាចចំឡងកូនរបស់គាត់ឲ្យផុតពីភាពក្រីក្រដូចជាគាត់ដែលអត់មានការសិក្សាដោយសារគាត់គេចពីសង្គ្រាមគេចពីគ្រាប់ផ្លោងជាប្រចាំបាទមួយទៀត
ยังเคยโลกโทมัสเอดิสันบองโอนสควอลโลกโทมัสเอดิสันโทมัสเอดิสันไงมวยกวาดบานกันลิขัดมวยปีสลาให้เอามาได้บกวาดอันลิขัดหนึ่งมาได้บกวาดอันประดาสระตึกในประดาได้สามบุลเฮดไอสลาบานทานโลกเอดิสันคือมันอาจบรรต่อเรียนบานเท่ๆได้สาគាត់មានបញ្ហាខុសប្រក្រតីការរីកចម្រើនខួរក្បាលរបស់គាត់មិនល្អដូច្នេះសាលាបានសម្រេចចិត្តបញ្ឈប់លែងទទួលលោកអេឌីសិនម្ដាយអានទាំងស្រក់ទឹកភ្នែកហើយកូនបានសួរថាអ្នកម្ដាយហេតុអីបានមកយំថាតើអត្តលិខិតមានន័យថាម៉េចគាត់បានឆ្លើយទៅកូនថាដោយសារកូនពូកែពេកដូច្នេះសាលាមិនអាចមានលទ្ធភាពបង្រៀនកូនបានទេដូច្នេះសាលាបានបញ្ជូនកូនមកឲ្យម្ដាយជាអ្នកបង្រៀនព្រោះម្ដាយអាចបង្រៀនកូនឲ្យខ្លាយទៅជាបុគ្គលដ៏ល្បីបានបងប្អូនដឹងលោកអេឌីសិនគាត់ជាអ្នកបង្កើតដ៏ពូកែមួយដ៏ល្បីមួយបើអត់គាត់ប្រហែលជាយើងអត់មានអំពូលភ្លើងដែលយើងទទួលពន្លឺនៅថ្ងៃនេះទេបាទអញ្ចឹងនេះបញ្ជាក់យ៉ាងម៉េចបញ្ជាក់ថាគ្រួសារគឺជាកត្តាសំខាន់មែនតែនដែលយើងជាអ្នកបណ្ដោះបណ្ដាលធ្វើម៉េចឲ្យបុគ្គលម្នាក់ខ្លាយទៅជាអ្នកដឹកនាំដ៏ល្បីបាទម្ដាយខ្ញុំគាត់អប់រំខ្ញុំគាត់បញ្ជូនខ្ញុំទៅសាលាទាំងអ្នកដតីអត់បញ្ជូនគាត់កូនទៅសាលាម្ដាយរបស់ថូម៉ាស់អេឌីសិនគាត់សុខចិត្តចំណាយពេលផ្ដល់ក្តីស្រឡាញ់និងផ្ដល់ការបង្រៀនដល់លោកអេឌីសិនដើម្បីឲ្យអេឌីសិនក្លាយទៅជាបុគ្គលដ៏ល្បីមួយបើគ្មានម្ដាយគឺប្រហែលជាលោកអេឌីសិនមិនអាចក្លាយទៅជាបុគ្គលដែលរកអំពូលភ្លើងឲ្យយើងបានទេបាទសូមអរគុណចា៎សូមអរគុណលោកម៉ាសាវិននាយកប្រចាំប្រទេសក្រុមហ៊ុន EMIA ដើម្បីមកតំណាងភាពតោះ